ជម្រាបសួរអ្នកនរគ្នាស្វាគមន៍មកកាន់រឿងពិតបាទអ្នកនរគ្នាថ្ងៃនេះគឺខ្ញុំមានវីដេអូពីរតាក់ទងជាមួយនឹងឆ្កែវាឃើញវាឃើញខ្មោចចឹងអ្នកនរគ្នាឥឡូវយើងកុំឲ្យខាតពេលយូរយើងចូលទៅមើលវីដេអូទាំងអស់គ្នាហ្នឹងហើយអ្នកគ្នាឃើញទេឆ្កែឆ្កែវាមើលតាកន្លែងកម្មចដើហ្នឹងណាវាមើលតាកន្លែងកម្មចដើហ្នឹងហើយនោះពេលកន្លែងកម្មចដើហ្នឹងគឺមានសមោលអ្នកគ្នាមានសមោលឆ្កែវាមើលឃើញសំបីយើងបើយើងអត់សង្កេតណាអ្នកគ្នាក៏យើងមើលឃើញដែរចឹងមិនថាឃើញឆ្កែវាមើលឃើញវាឃើញខ្មោចមិនមនុស្សទេខ្មោចហើយនេះមិនមែននៅផ្ទះនៅទេអ្នកគ្នាគឺនៅក្នុងវត្តណាអ្នកគ្នាគឺនៅក្នុងវត្តអ្នកគ្នានៅក្នុងវត្តនៅក្នុងវត្តអើយអ្នកគ្នាអើយនោះឈរខ្មៅខ្មៅនោះឈរខ្មៅខ្មៅណាហើយឥឡូវយើងចូលទៅមើលជាមួយនឹងវីដេអូមួយទៀតគឺ េលូលូដល់ហើយឆ្កែលូលូដល់ ឡងគាត់ថាឡងឡងដល់ហើយឡងបានអីដូច មកព្រមដេកពួន ដូចអ្នកគ្នាដូចមានកន្លែងក្បាលស្ពានអ្នកគ្នាឃើញទេ នោះ ចាំខ្ញុំដាក់សញ្ញាព្រួយខ្ញុំមើល នោះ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 ឃើញអត់នេះឈរដៃនេះនេះឈរដៃឃើញទេនេះនេះនេះហ្នឹង ឈរឆដៃ มันលូឃើញអត់ ហើយពៀន ម៉ោង2:10ហើយអត់ អូយ៉ាម៉ែអ្នកគ្នាឈរឆដៃមែនតើហ្នឹងហើយអ្នកគ្នាវីដេអូក៏ចប់ប៉ុណ្្នឹងហើយចាំខ្ញុំមានវីដេអូថ្មីខ្ញុំចែកជូនអ្នកគ្នាមើលទៀត។